สุขทุกธรรมดาตึกมุกโยยมកៅភ្នែកឯកកាចង់ក្បែររៀមរាកឹកក្រែងចិត្តគេមនុស្សល្អខ្លាយជាជុំរឹងទីពីស្នេហានេះជួបអូនក្រោយគេរឿងរ៉ាវទាំងអស់ខំបងទេតាក់ទងមីមីដឹងដែរដូចធ្វើបានអូនជំរឹងទី2មិនសាសំនឹងអូនទេសុំទោសផងស្នេហ៍ដែលបងអាត្មានិយមគ្រាកន្លងបងស្រឡាញ់អូនទាំងជាស្រីកងដអ្នកអូនខ្លាំងទើបបងខំឲ្យអូនឃ្លាបន្តអីទៀតស្នេហ៍នេះមានតែបញ្ហាបើយើងនឹកគ្នាអាចស្រមៃអូនទៅគុំស្ដាយបងណាគាត់មានឱកាសមានអ្នកត្រូវការជំនួយអូនខ្លាំងទើបបងខំឲ្យអូនខ្លាំង